សូមជូននីតិទីស្ដាប់ដួងដួងបាទសូមលំអរកាយគ្រប់ជំរាបសួរដល់អស់លោកលោកស្រីនៅនាងកញ្ញាបងប្អូនជនរួមជាតិជាទីគោរពនិងជាទីស្រឡាញ់បាទរីករាយណាស់បានវេលមកជួបលោកនាងប្រិមិត្តនៅក្នុងកម្មវិធីស្ដារដួងចិត្តបាទអញ្ចឹងនៅថ្ងៃនេះកម្មវិធីស្ដារដួងចិត្តក៏មានសេចក្តីសោមនស្សរីករាយនិងលើកយកប្រធានបទដែលតាក់ទងទៅនឹងសេចក្តីស្រឡាញ់តាក់ទងទៅនឹងរដូវកាលនៅក្នុងរដូវបុណ្យណូអែលនេះមកពិភាក្សាផងដែរបាទអរគុណណាស់ដើម្បីកុំឲ្យអូសបន្លាយពេលវេលាយូរខ្ញុំបាទក៏សូមស្វាគមន៍ដល់លោកវាគ្មិនកិត្តិយសរបស់យើងដែលគាត់អញ្ជើញមកដល់ Studio ហើយបាទជាបឋមសូមជម្រាបសួរដល់លោកសំណាងបាទបាទសូមជម្រាបសួរលោកបាទបាទមួយរយៈនេះតើលោកសុខទុក្ខយ៉ាងណាដែរបាទបាទមិនមានញឹកណាស់ចំពោះកិច្ចការផ្ទាល់ខ្លួនក្តីជាមួយនឹងកិច្ចការបំរើព្រះអង្គដើម្បីផ្សាយដំណឹងល្អប្រាប់អំពីក្តីស្រឡាញ់ព្រះណាជួនកាលធ្វើដំណើរទៅជួបបងប្អូនយើងនៅទីក្រុងបាងកកណាដើម្បីជួបជុំសំណេះសំណាលហើយក៏ឥឡូវមិញហ្នឹងក៏កំពុងត្រៀមដើម្បីចុះសួរសុខទុក្ខបងប្អូននៅតាមថ្នល់ទីភ្លើងជាពិសេសបងប្អូនអ្នកក្រមអញ្ជើញគាត់ចូលរួមកម្មវិធីណូអែលបាទដើម្បីយើងបង្ហាញពីក្តីស្រឡាញ់ដែលយើងមានដូចមិនមានយើងបន្តិចមុនមកហ្នឹងលវលណាស់បាទសូមអរគុណអរគុណបាទដែលនៅថ្ងៃនេះវត្តមានរបស់លោកស៊ិនសំណាងដែលជាវាគ្មិនកិត្តិយសរបស់យើងបាទលោកចូលមកបំរើលោកអ្នកប្រិមិត្តយើងរយៈពេល1ម៉ោងបាទលោកអ្នកប្រិមិត្តកំពុងតែបើកវិទ្យុហើយកំពុងតន្ទឹងរង់ចាំបាទថាតើកម្មវិធីស្ដារដួងចិត្តថ្ងៃនេះនឹងលើកយកប្រធានបទអ្វីទៀតមកជម្រាបចែកជូនបាទកុំឲ្យខាតពេលខ្ញុំជម្រាបជូនតែម្ដងប្រធានបទដែលយើងលើកយកមកពិភាក្សានៅថ្ងៃនេះគឺក្តីស្រឡាញ់ដែលមិនប្ដូរបានបាទថាសេចក្តីស្រឡាញ់បែបណាទៅដែលមិនអាចផ្លាស់ប្ដូរបាននោះបាទអញ្ចឹងនៅពេលបន្តិចទៀតលោកវាគ្មិនកិត្តិយសរបស់យើងលោកនឹងបកស្រាយបំភ្លឺឲ្យកាន់តែស៊ីជម្រៅនិងពិតស្ដាថែមទៀតបាទមុននឹងលោកបកស្រាយបំភ្លឺនៅក្នុងប្រធានបទជូនដល់លោកអ្នកនិងប្រិយមិត្តនោះបាទសូមជម្រាបជូនពីគោលបំណងក៏ដូចជាកម្មវត្ថុដែលចង់ជួយដល់លោកអ្នកប្រិយមិត្តយើងតាមរយៈប្រធានបទដែលយើងលើកយកមកពិភាក្សាក្នុងរយៈពេល1ម៉ោងនេះបាទសូមអញ្ជើញបាទបាទបំណងរបស់ខ្ញុំពីព្រោះទី1ចង់ឲ្យប្រិយមិត្តយល់ច្បាស់អំពីក្តីស្រឡាញ់នៅក្នុងរដូវអនុអែលបងប្អូនប្រកាសជាមានឥទ្ធិពលទទួលបានពីរបៀបរៀបចំផ្ទះសម្បែងក្តីរបៀបការរៀបចំចិត្តដើម្បីបង្ហាញនៅក្តីស្រឡាញ់ដែលមានជូនដល់បងប្អូនជាពិសេសផ្ទាល់ចំពោះក្រុមជំនុំដែលជារូបកាយរបស់ព្រះតំណាងឲ្យសហគមន៍បញ្ជាក់ក្តីស្រឡាញ់ដល់បងប្អូននៅក្នុងសហគមន៍ហ្នឹងប្រកាសជាគាត់នឹងតបតែងគាត់ត្រៀមកម្មវិធីដើម្បីអញ្ជើញមិត្តភ័ក្តិបងប្អូនចូលរួមកម្មវិធីណូអែលអញ្ចឹងបានជាបំណងរបស់ខ្ញុំចង់ឲ្យគាត់យល់អំពីអ្វីទៅជាកម្មវិធីចម្បងព្រោះកម្មវិធីនេះរដូវនេះវាមានន័យខ្លឹមសារជាជាងថ្ងៃបុណ្យសង្សារទៀតអញ្ចឹងបានខ្ញុំចង់ជម្រាបលោកអ្នកបងប្អូននៃក្នុងរដូវនេះនឹងជាមិនផុតអំពីឥទ្ធិពលនៃការតបតែងឥទ្ធិពលនៃការបញ្ចេញឬក៏ទទួលនៅសេចក្តីអារម្មណ៍តាមរយៈកម្មវិធីផ្សេងៗទទួលបាននៃការអញ្ជើញជាដើមឡាក់ណាទី2ខ្ញុំពិតជាចង់ឲ្យប្រិមិត្តលោកយល់ច្បាស់អំពីអ្វីទៅជាក្តីស្រឡាញ់ដែលមិនអាចបដូរបាននៅក្នុងរដូវខែ12ដែលពិភពលោកធ្វើជាពិសេសក្នុងន័យយើងជាអ្នកជឿព្រះអង្គយើងអាចប្រកាសជាសាធារណៈថាក្នុងទួនាទីយើងមិនមែនគ្រាន់តែធ្វើពិធីនឹងដើម្បីបង្ហាញតែមួយរយៈពេលមួយថ្ងៃនឹងទេលោកអ្នកក៏គួរតែពិចារណាអំពីសកម្មភាពនៃអត្តកម្បាំងក្តីស្រឡាញ់របស់ព្រះនោះឯងដូចជាប្រកាសជាលោកអ្នកភ័ន្តច្រឡំថាណូអែលគ្រាន់តែជាកម្មវិធីមួយដែលអាចនឹងបង្ហាញបញ្ជាក់ឲ្យអ្នកដទៃឃើញអំពីក្តីស្រឡាញ់ព្រះប៉ុន្តែវាតកតងអីជាមួយនឹងជីវិតរបស់លោកអ្នកហេតុអីយើងត្រូវធ្វើពិធីអានេះវាជារឿងនៃតកតងនឹងក្តីស្រឡាញ់ដែលមិនអាចព្រោះបានបាទទី3សួរថាតើលោកអ្នកដែលឆ្ងល់ទេនៅលើលោកនេះមានក្តីស្រឡាញ់ច្រើនណាស់ដែលយើងអាចឲ្យនិយមន័យនឹងការពណ៌នាចុះហេតុអីបានជាយើងចង់ឲ្យលោកអ្នកយល់អំពីក្តីស្រឡាញ់ដែលមិនអាចព្រោះបានទីព្រោះដោយពីព្រោះតែចង់ឲ្យលោកអ្នកយល់អំពីខ្លឹមសារនៃក្តីស្រឡាញ់ដែលមនុស្សម្នាក់ៗ
គួរតែយល់អំពីប្រភពដើមនៃក្តីស្រឡាញ់របស់មនុស្សដែលគ្រប់សញ្ជាតិរបស់មនុស្សគឺមនុស្សមានសារជាតិឈាមជ័រនៃក្តីស្រឡាញ់របស់ព្រះបាទទាំងឪពុកម្ដាយទៅដល់កូនកូនឪពុកម្ដាយទៅដល់កូនកូនឪពុកម្ដាយទៅដល់កូនអត់មានតែចំនួនមួយទៅចំនួនមួយមនុស្សត្រូវតែបញ្ជាក់និងបង្ហាញពីក្តីស្រឡាញ់តើក្តីស្រឡាញ់បែបណាដែលយើងឬគួរតែឲ្យតម្លៃហើយគួរតែគិតថាក្តីស្រឡាញ់នេះមិនអាចបដូរបានណាផ្លាស់បដូរទេហ្នឹងហើយផ្លាស់បដូរទេអញ្ចឹងដោយសារតែគំរូភាពនោះឯងទើបយើងនៅតែបន្តហើយចុងក្រោយយើងនឹងចាប់ផ្ដើមលើកទឹកចិត្តលោកអ្នកបាទគួរតែតាំងចិត្តតាំងចិត្តឲ្យតម្លៃនៃក្តីស្រឡាញ់របស់លោកអ្នកណាកុំខកចិត្តកុំទូចចិត្តនៅអ្វីដែលលោកអ្នកមានហើយកុំគួរតែធៀបនឹងក្តីស្រឡាញ់ដែលលោកអ្នកកំពុងតែរក្សាកំពុងតែចិញ្ចឹមថ្នាក់ថ្នមណាឲ្យវារីកចម្រើនលូតលាស់ឡើងអញ្ចឹងក្នុងរយៈពេល1ម៉ោងនេះលោកអ្នកនឹងប្រកាសជាទទួលបាននៅប្រាជ្ញាតម្រិះយោបល់នៅក្នុងនីតិស្ដារដួងចិត្តដើម្បីជីវិតយើងបានមានការផ្លាស់ប្ដូរចិត្តគំនិតដើម្បីជីវិតរស់ឲ្យកាន់តែប្រសើរបាទអញ្ចឹងសូមព្រះដូចជាព្រះប្រទានពរសូមអរគុណបាទអរគុណណាស់ចំពោះគោលបំណងដែលចង់ជួយដល់លោកអ្នកប្រិមិត្តរបស់យើងបាទឥឡូវមុននឹងយើងចូលទៅក្នុងការពិភាក្សានោះសូមលោកអ្នកប្រិមិត្តចូលរួមរីករាយកំសាន្តជាមួយនឹងបទចម្រៀងមួយបទសិនហើយយើងនឹងវិលមកជួបគ្នាបន្ទាប់ពីបទចម្រៀងបាទសូមរីករាយកំសាន្តជាមួយគ្នាដោយមេត្រីចាំងបានហើយយើងមកហើយខ្ញុំធ្វើតោះតោយរួមរួមគ្នាឡើងខ្ញុំសាងជំនុំនឹងលើកដំកើងព្រះគ្រីស្ទនៃយើងទ្រង់សពព្រះតីចូលខ្ញុំដងគ្រប់សេចក្តីល្វីជូព្រះជាគំរូដល់ជនទាំងឡាយដងអង្គកំផឹងចិត្តក្តៅក្រហាយធ្វើឲ្យចិត្តកាយល្អប្រសើរសេចក្តីស្រឡាញ់នៃព្រះអង្គទ្រង់បានចិត្តចង់បំរុងឲ្យយើងចូលរួមរួមគ្នាសរសើរដំកើងតព្រះនៃយើងជាអង្គម្ចាំងថ្លៃចូលឲ្យគ្រប់គ្នាមានចិត្តសន្តោសព្រមទាំងអត់ទុកប្រែចិត្តជាថ្មីលើកញាមព្រះគ្រីស្ទដ៏ល្អប្រពៃជួយជន់ប្រស្រីឲ្យដើរតាមត្រង សេចក្តីស្រឡាញ់ព្រះអង្គទ្រង់បានចិត្តចង់បំរុងឲ្យយើងចូលរួមរួមគ្នាសរសើរដំកើងតព្រះនៃយើងជាអង្គម្ចាំងថ្លៃចូលឲ្យគ្រប់គ្នាមានចិត្តសន្តោសព្រមទាំងអត់ទុកប្រែចិត្តជាថ្មីខ្ញុំព្រះគ្រីស្ទដ៏ល្អប្រពៃជួយជន់ប្រុសស្រីឲ្យដើរតាមត្រង់ជួយជន់ប្រុសស្រីឲ្យដើរតាមត្រង់គ្រូសា FM 99.5 ប្រុសអជាពីរឿងអតីតកាលជាជំនួយក្នុងពេលបច្ចុប្បន្នដល់សេចក្តីសង្ឃឹមដល់អនាគត
លោកនាងប្រិមិត្តអ្នកស្ដាប់ជាទីគោរពជាទីស្រឡាញ់លោកអ្នកកំពុងតែតាមដានស្ដាប់បាទនៅជាមួយនឹងកម្មវិធីស្ដារដួងចិត្តបាទដែលកម្មវិធីយើងលើកយកប្រធានបទសេចក្តីស្រឡាញ់មិនផ្ដោបានមកពិភាក្សាបាទស្របនឹងរដូវកាលនេះដែលប្រជាពលរដ្ឋយើងកំពុងតែបញ្ចេញនៅសេចក្តីស្រឡាញ់ហើយជាការរំលឹកដែលព្រះយេស៊ូវគ្រីស្ទទ្រង់បានស្រឡាញ់ដល់យើងហើយយើងនឹកចាំអញ្ចឹងនៅក្នុងប្រធានបទនៅថ្ងៃនេះបាទជាបឋមសូមលោកជម្រាបជូនពីអ្វីទៅដែលជាសារៈសំខាន់បំផុតនៅរដូវណូអែលនេះដែលលោកជម្រាបជូនថានេះគឺជាការរៀបចំទាំងចិត្តទាំងផ្ទះសំបែងទាំងក្រុមជំនុំក៏ដូចជាកន្លែងផ្សេងៗតើវាបញ្ជាក់ពីសេចក្តីស្រឡាញ់ណាដែលវាជាលក្ខណៈសារៈសំខាន់បំផុតនោះបាទសូមជឿបាទនៅក្នុងនិយមន័យរួមក្តីស្រឡាញ់មនុស្សមិនអាចបដូរបានទេខ្ញុំចង់បញ្ជាក់ប្រិមិត្តហ្នឹងគឺស្ថិតនៅក្នុងគំរូភាពដែលព្រះបានធ្វើសម្រាប់មនុស្សទូទៅមានតែលះបង់ដើម្បីជីវិតយើងដើម្បីជីវិតយើងរស់ក្តីស្រឡាញ់មិនអាចបដូរបានគឺជាក្តីស្រឡាញ់បដូរផ្ដាច់លះបង់អត់ធ្មត់ដើម្បីឲ្យយើងរស់និយាយមួយទៀតថារដូវនោះអែលគឺជាការត្រៀមចិត្តរបស់អស់លោកបងប្អូនជនប្រុសស្រីដែលលោកជាគ្រីស្ទានជាអ្នកជឿព្រះគាត់ត្រៀមចិត្តត្រៀមកាយមិនមែនគ្រាន់តែធ្វើតែកម្មវិធីនោះអែលទេតែអ្វីដែលខ្ញុំចង់បញ្ជាក់ឲ្យលោកអ្នកថាគឺជាថ្ងៃដែលបញ្ជាក់ច្បាស់អំពីសេចក្តីស្រឡាញ់របស់ព្រះដែលមាននៅក្នុងជីវិតរបស់លោកអ្នកខុសពីថ្ងៃធម្មតាណូអែលមិនមែនគ្រាន់តែកម្មវិធីដែលយើងប្រកបទេផ្ទុយទៅវិញគឺជាទង្វើឱកាសដែលយើងអាចបញ្ជាក់ដើម្បីបង្ហាញថានេះហើយជាក្តីស្រឡាញ់ព្រះដើម្បីឲ្យលោកអ្នកមានសង្ឃឹមមកដល់ថ្ងៃនេះអញ្ចឹងនៅក្នុងនិយមន័យរួមយើងអាចនិយាយថាក្តីស្រឡាញ់គឺជាគំរូរបស់ព្រះដែលជាថ្នាលជីវិតរបស់ព្រះដែលព្រះអង្គដាក់ជីវិតយើងឲ្យដុះលូតលាស់ឡើងសម្រាប់ជាក្តីសង្ឃឹមជាបន្ទាល់របស់អ្នកដតីដោយសារតែព្រះគ្រីស្ទជាអង្គដែលយើងជឿធ្វើឲ្យជីវិតរបស់លោកអ្នកកាន់តែប្រសើរដូច្នេះថ្ងៃនេះខ្ញុំចង់លើកទឹកចិត្តលោកអ្នកបងប្អូនថាក្តីស្រឡាញ់មិនមែនគ្រាន់តែជាទង្វើដើម្បីទទួលបាននូវអត្ថប្រយោជន៍គេងចំណេញដើម្បីបំភាន់ភ្នែករបស់អ្នកណាម្នាក់ទេក្តីស្រឡាញ់ក៏មិនមែនជារឿងដែលយើងលេងសើចដើម្បីសប្បាយភ្លើតភ្លើនមិនថាក្នុងនិយមន័យស្នេហាអីក៏ដោយនោះទេផ្ទុយទៅវិញក្តីស្រឡាញ់វាគឺជាការបញ្ជាក់អំពីភក្តីការប្រាជ្ញាសម្រាប់ជីវិតរបស់នរណាម្នាក់ឲ្យអ្នកនោះមានសង្ឃឹមរស់អស់មួយជីវិតដូចខ្ញុំបានបញ្ជាក់តួអង្គអញ្ចឹងព្រះគ្រីស្ទគឺជាតួអង្គគំរូខ្ញុំនិយាយតួអង្គប្រកីពីពោះវាតាក់ទិនទៅនឹងរឿងស្ថានភាពបច្ចុប្បន្ននៅក្នុងរដូវនេះជាពិសេសរដូវខែ12ដែលស្ទើរតែគ្រប់ទីកន្លែងបានរៀបចំកម្មវិធីយ៉ាងអធិកអធមទូបីអ្នកខ្លះលោកអត់ជឿព្រះក៏ដោយក៏តុបតែងគ្រឿងលម្អប៉ុន្តែសួរថាតើគ្រឿងលម្អទាំងអស់នោះមាននិយមន័យអ្វីតែមួយយ៉ាងគត់គឺជាការរំលឹកពីប្រភពនៃអង្គព្រះគ្រីស្ទដែលបានផ្ដល់សេចក្តីស្រឡាញ់ដល់មនុស្សតាមរយៈលះបង់ជីវិតនៅលើឈើឆ្កាងសម្រាប់ឲ្យជីវិតយើងបានរស់ឲ្យរួចពីអំពើបាបអញ្ចឹងសេចក្តីស្រឡាញ់មិនអាចបដូរបានគឺអីគឺជាការលះបង់ជីវិតគឺជាការបដិញ្ញារក្សាគោលដៅដើម្បីឲ្យជីវិតយើងคล้ายទៅជាក្តីសង្ឃឹមរបស់អ្នកដទៃអញ្ចឹងបើសិនបើយើងស្រឡាញ់នរណាម្នាក់មិនថាស្រឡាញ់ប្រពន្ធកូនក្រុមគ្រួសារបងប្អូនគឺយើងលះបង់រក្សាជីវិតដើម្បីអ្នកតេបានរស់សិលមិញខ្ញុំជួបក្មេងៗឬគេហៅថាកូនសិស្សអតីតតាំងពីអាយុ10ឆ្នាំជាង15ឆ្នាំឥឡូវមានកូន2កូន1អស់ហើយហើយខ្ញុំបានខលទូរស័ព្ទពីព្រោះ5ឆ្នាំជាងដែលយើងបលែងពួកគេនៅក្នុងជីវិតពិភពគុណមានន័យថាយកចំណេះភ្លេងដើម្បីទៅលេងប្រកបរបរចិញ្ចឹមជីវិតខ្ញុំបានគួយគិតពិចារណាថាតើអ្វីជាក្តីស្រឡាញ់
ក្តីស្រឡាញ់គឺជាទង្វើដែលយើងចង់ឲ្យអ្នកដទៃប្រព្រឹត្តយើងដោយមានលក្ខណ្ឌពីព្រោះយើងបានធ្វើអ្វីឲ្យគេដើម្បីគេមកធ្វើឲ្យយើងវិញឬបើយើងឲ្យក្តីស្រឡាញ់ដើម្បីរំពឹងទង្វើដែលគេតបស្នងមកយើងវិញនោះមិនជាក្តីស្រឡាញ់ទេបើគេមិនអាចនឹងធ្វើឲ្យយើងមានតែយើងនឹងដេកខកចិត្តយើងឈឺចាប់ពីព្រោះយើងចង់បានអ្វីដែលគេឲ្យតែយើងមិនបានហើយខ្ញុំពិចារណាបើយើងគិតថាក្តីស្រឡាញ់បែបនេះមិនមែនក្តីស្រឡាញ់ទេដូច្នេះខ្ញុំក៏ឲ្យនិយមនៃស្អីក្តីស្រឡាញ់ស្ដីស្រឡាញ់គឺជាការលះបង់ស្វែងរកដើម្បីរក្សាជីវិតដែលយើងអ្នកដែលយើងស្រឡាញ់ឲ្យគេមានសង្ឃឹមដើម្បីរស់ជាងក៏ពេលនោះខ្ញុំក៏ចាប់បានខលទូរស័ព្ទហៅគេមកជួប4ឆ្នាំ7 5ឆ្នាំខ្ញុំមិនដែរហៅមកទេខ្ញុំចាប់បានគិតថាស្អីទៅជាឱកាសក្នុងជីវិតទី1រដូវចាប់ផ្ដើមបញ្ចប់ឆ្នាំចាស់និងឈានចូលឆ្នាំថ្មីគឺជាការរំលឹកនៅនិយមន័យស្នេហានៃក្តីស្រឡាញ់របស់យើងស្អីជាគញនិយមន័យនៃក្តីស្រឡាញ់របស់យើងក្តីស្រឡាញ់ទី1ដែលយើងឲ្យគឺជាការផ្សះផ្សារឿងអតីតកាលដែលឈ្នោមឲ្យយើងឈឺចាប់ដើម្បីយើងរំដោះជីវិតយើងឲ្យមានសេរីភាពកុំឲ្យយើងរស់នៅក្នុងចំណោមនៃចំណងនៃក្តីឈឺចាប់ទី2យើងចង់ដំណើរជីវិតឆ្នាំថ្មីដើម្បីបង្កើតនៅនិយមន័យនៃជីវិតឲ្យកាន់តែមានឱកាសច្រើនឡើងសម្រាប់វិនិយោគក្តីស្រឡាញ់ដែលយើងអាចធ្វើបានសម្រាប់មនុស្សដែលយើងវិនិយោគជាមួយដូច្នេះឆ្នាំថ្មីគឺជាការជាឆ្នាំដែលយើងត្រូវអត់ទោសជាឆ្នាំដែលយើងត្រូវផ្សះផ្សាហើយជាឆ្នាំថ្មីដែលយើងត្រូវបន្តជីវិតរស់នៅក្តីសង្ឃឹមដូច្នេះហើយបានជាខ្ញុំហៅគេមកហើយចាប់ផ្ដើមពន្យល់ហើយការដែលជួបអ្វីដែលខ្ញុំនិយាយតែមួយម៉ាត់គឺជាការបញ្ជាក់អំពីបំណងចិត្តដែលយើងចង់ឲ្យជីវិតគេបានប្រសើរមិនចង់ឃើញជីវិតភ្លេងคล้ายទៅជាជីវិតដែលបំផ្លាញអនាគតតែជាជីវិតដែលរក្សាជីវិតគ្រួសារឲ្យមានអនាគតនេះហើយជាគោលដៅជើងស្ដីស្រឡាញ់របស់យើងដែលយើងអាចរក្សាបានគឺជាការលះបង់ឲ្យអ្នកដទៃបានរស់នឹងឯងបាទសូមអរគុណបាទអរគុណណាស់បាទចំពោះការបកស្រាយបំភ្លឺបាទនៅក្នុងអត្តន័យបាទក៏ដូចជានិយមន័យនៅក្នុងសេចក្តីស្រឡាញ់លោកអាចជម្រាបជូនបន្ថែមបានទេអំពីការឈឺចាប់នៅក្នុងអតីតកាលហើយយើងត្រូវតែផ្សះផ្សាឬក៏យើងបង្ហាញអំពីសេចក្តីស្រឡាញ់នេះបាទតើយើងរៀបចំយ៉ាងណាចំពោះសេចក្តីស្រឡាញ់នេះបាទក្តីស្រឡាញ់មិនអាចបដូរបានវាជាការរំលឹកអនុស្សាវរីយ៍កាលល្អជាជាងរំលឹកនៅអនុស្សាវរីយ៍នៃរឿងឈឺចាប់បាទជាងកាលណាយើងអាចយល់អំពីអនុស្សាវរីយ៍រឿងល្អនៅក្នុងជីវិតដែលក្នុងឆាកជីវិតរបស់មនុស្សមិនមែនសុទ្ធតែរឿងអាក្រក់កើតឡើងសម្រាប់យើងធ្វើឲ្យយើងខកចិត្តមួយជីវិតទេប៉ុន្តែគឺជាឱកាសដែលយើងអាចនឹងរំលឹកអនុស្សាវរីយ៍ដែលអាចឲ្យយើងចាប់ដើមមើលឃើញអំពីឱកាសដែលអាចមើលពីតម្លៃនៃក្តីស្រឡាញ់របស់យើងដែលយើងអាចធ្វើឲ្យដល់អ្នកដទៃបានមាននារីម្នាក់ដែលគាត់ធ្លាប់ស្រឡាញ់បុរសម្នាក់ប៉ុន្តែពេលដែលគាត់ស្រឡាញ់បុរសវិជាការពិតការស្រឡាញ់ដំបូងគឺជាការក្រន់តែស្រឡាញ់បែបយុវវ័យប៉ុន្តែនៅពេលគាត់ចាប់ផ្ដើមឆ្លងកាត់ជីវិតរៀបអពាហ៍ពិពាហ៍មានកូនចៅគាត់ចាប់ផ្ដើមមានភាពរកម្មរកុសប៉ុន្តែរកម្មរកុសនេះបានធ្វើឲ្យជីវិតគាត់មកដល់មកកាលវិសតែនឹងចែកផ្លូវគ្នាដែរប៉ុន្តែវិធីដែលធ្វើឲ្យនារីនោះអាចនឹងឈោះបានគាត់ចាប់ផ្ដើមរំលឹកនៅអនុស្សាវរីយ៍ថាតើចំណុចអពាហ៍ពិពាហ៍នៅក្នុងជីវិតរបស់គាត់មកដល់ថ្ងៃតើអ្វីជារឿងល្អដែលគាត់អាចសាងនៅអនុស្សាវរីយ៍នៅក្នុងឆាកជីវិតរបស់គាត់បានជាងនារីនោះហើយបានចាប់ដើមរំលឹកមើលហើយប៉ុន្តែមិនដេកគួយគិតរឿងគំនុំរឿងឈឺចាប់ដែលបរោះម្នាក់ធ្វើឈឺចាប់ជាងរំលឹកពីការល្អដែលនៅក្នុងឆាកជីវិតរបស់មនុស្សមិនមែនសុទ្ធតែមនុស្សដែលស្រឡាញ់យើងគេធ្វើរឿងអាក្រក់ទាំងអស់នោះទេទោះវិញគេមានចំណុចល្អដែលគេអាចធ្វើយើងប៉ុន្តែតើតើយើងដែលជាអ្នកព្រមទទួលក្តីស្រឡាញ់ពីគេនោះតើយើងអាចសារភាពទទួលស្គាល់ថាទង្វើដែលគេធ្វើពិតជាផ្ដល់នៅក្តីស្រឡាញ់ឲ្យយើងបានឬដែរឬណាយ៉ាងណាយើងបដិសេធយើងមើលងាយក្តីស្រឡាញ់ឬយ៉ាងម៉េចកាលណាយើងមើលឃើញវិជ្ជមាននៃទង្វើនៃក្តីស្រឡាញ់របស់គាត់នោះហើយជាក្តីស្រឡាញ់ដែលយើងអាចមិនអាច
បដូរបាននៃដែលមិនអាចបដូរបានមានន័យថាយើងមិនបោះបង់ក្តីស្រឡាញ់ចាស់ទៅរកក្តីស្រឡាញ់ថ្មីយើងមិនផិតក្បត់យើងនឹងមិនឈិចិនណៃយើងមិនខ្ពើមរអើមនៅជីវិតស្នេហារបស់យើងផ្ទុយទៅវិញយើងនឹងចាប់ផ្ដើមមើលតម្លៃហើយមិនអាចបដូរស្នេហាដូចចម្រៀងមួយថាម៉េចស្នេហ៍ដូរដូចឲ្យសម្ពុតស្នេហ៍ជូរចត់ជីវិតរងកម្មនោះទេស្នេហ៍សហាយផិតណាសហាយផិតជីវិតរងកម្មអានឹងវាជីវិតដែលធ្វើឲ្យលោកអ្នកនឹងឈឺចាប់អស់មួយជីវិតបាទអញ្ចឹងសូមលោកពិចារណាកន្លែងហ្នឹងបាទសូមអរគុណបាទអរគុណបាទជំរាបការបកស្រាយបំភ្លឺបាទលោកនាងប្រិមិត្តអ្នកស្ដាប់ជាទីគោរពជាទីស្រឡាញ់បើលោកអ្នកប្រិមិត្តលោកបានតាមដានស្ដាប់កម្មវិធីយើងហើយលោកចង់ផ្ដល់ជាមតិឬក៏មានជាអនុសាសន៍ឬក៏លោកមានជាសំណួរលោកអាចទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីរបស់យើងបានហើយលោកវាគ្មិនកិត្តិយសរបស់យើងលោកនឹងបកស្រាយបំភ្លឺបាទតាមរយៈទូរស័ព្ទ3ប្រព័ន្ធគឺ012 999 018 087 7បាទកទុយដូចគ្នានិង097លេខ5កទុយដូចគ្នាដែរបាទកម្មវិធីយើងនឹងស្វាគមន៍លោកអ្នកដោយក្តីសោមនស្សរីករាយបាទលោកមានចម្ងល់ឬក៏អ្វីដែលតាក់ទងទៅនឹងប្រធានបទដែលយើងលើកយកមកពិភាក្សាពីសេចក្តីស្រឡាញ់ដែលមិនអាចផ្លាស់ប្ដូរនេះហើយតាក់ទងទៅនឹងរដូវណូអែលនេះផងដែរបាទឥឡូវមុននឹងយើងចូលទៅក្នុងការពិភាក្សានោះសូមអនុញ្ញាតសម្រាប់មួយផ្លែតហើយសូមលោកអ្នកប្រិមិត្តចូលរួមរីករាយកំសាន្តជាមួយនឹងបទចម្រៀងមួយបទសិនហើយយើងនឹងវិលមកជួបគ្នាបន្ទាប់ពីបទចម្រៀងបាទសូមរីករាយកំសាន្តជាមួយនឹងបទចម្រៀងដោយមេត្រីបងប្រកាន់បានបងធ្វើប្តីបងជាស្វាមី
កំបាំងនៃជីវិតនិងបង្ហាញប្រាប់លោកអ្នកតាមរយៈការផ្សាយរបស់វិទ្យុគ្រួសារ FM 99.5 MHz បាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពជាទីមេត្រីបាទលោកអ្នកកំពុងតែនៅជាមួយនឹងកម្មវិធីស្ដារដួងចិត្តបាទដែលយើងលើកយកពីសេចក្តីស្រឡាញ់មិនបដូរបានមកពិភាក្សាបាទដោយលោកវាក្វិនកិត្តិយសរបស់យើងលោកបានជម្រាបជូនជាច្រើនមកហើយថាតើយើងត្រូវធ្វើម៉េចដែលមិនបដូរបានហើយបើលោកអ្នកចង់ចូលរួមនោះលោកអាចចូលរួមបានអញ្ចឹងយើងទទួលប្រិមិត្តកូនច្បងមួយរូបសិនបាទគ្រួសារ FM សូមជម្រាបសួរជម្រាបសួរគ្រូម៉ៃឌៀនសូមជម្រាបសួរគ្រូសិនតំណាងបាទសូមជម្រាបសួរបាទសួរលោកចានបាទសុខសប្បាយសុខសប្បាយគ្រូអរគុណបាទបាទខ្ញុំចាំស្ដាប់លោកគ្រូអូអរគុណណាស់ហ្នឹងអរគុណកាលណាដូចខ្ញុំពីមុនអត់ចេះឆ្ងល់អត់ស្ដាប់ច្រើនដូចចេះតែឆ្ងល់ឆ្ងល់តែមានហ្នឹងហើយល្អតែហ្នឹងហើយអរគុណណាស់ហើយយករហើយគ្រូនឹងប្រពន្ធវាខំតែខ្ញុំបានបកកែទេទេដល់ក្រោយគឺធំអមអីទេអត់ទេខ្ញុំដល់គ្រូអត់ធំទេគាត់បានដល់អត់គាត់ឲ្យតែយើងណែនាំណែសួរបាទសួរទៅដើម្បីឲ្យបងប្អូនលោកមានឱកាសស្ដាប់ផងហ្នឹងហើយឥឡូវខ្ញុំមានសំណួរសួរតែសម្បត្តិសម្បត្តិមឹកលោកបាទអរគុណណាខ្ញុំគួរតែម៉ៃឃើញតែជា40ឆ្នាំហើយ30ឆ្នាំដល់បែកមកគ្រូមានម្នាក់ដូចកាលខ្ញុំអត់ទេហូបតែបបោបាទហើយគាត់ប្រឡំនេះគាត់ទុកបាយកោឲ្យហ្នឹងទុកបាយកោឲ្យហ៎ឥឡូវទូឥឡូវនេះគាត់តែមួយឆ្នាំយកលុយគាត់ចាយម្ដងវា 100,000 អញ្ចឹងហ្នឹងកូនយកអីឲ្យយកលុយឲ្យផងនឹងចាមីងនឹងចាយបាទមិនឃើញគាត់ឲ្យបាយកោម្ដងហ្នឹងបាទគេមិនអត់ទេគេចិត្តគាត់ទៅដល់ពេលគេកោតគេកោតបាទបាទបញ្ញាគាត់ខ្ញុំចង់សួរចំណុចហ្នឹងអាដីស្រឡាញ់ហ្នឹងគេចិត្តតែនឹកគេចាតែដីសំអបអានទីនេះអានខាងខាងគេអត់ដឹងអត់យកចូលមកឃើញមិនដឹងបាទអូប៉ារិមយើងខ្ញុំចង់ស្កស្រួលគូហ្នឹងណាអាដែរគេគេធ្វើគុណគេល្អយើងមិនចេះមិនឃើញដឹងឃើញហើយទីនេះអាណាដែលឆាប់លុបជាងហើយអាណាដែលបងាយលុបណាយើងចង់និយាយជួយទៅគូបាទបាទបាទអរគុណអូបងជិនពោនិយាយនេះបាទអរគុណព្រះទូនពោបាទសូមប្រគល់សំណួរជូនលោកសំបាទលោកចាន់លោកមានប្រសាសន៍ត្រូវហើយពពោះការល្អដែលយើងធ្វើយើងគិតថាវានឹងអាចស្ដាយក្រោយជាពិសេសក្នុងជំនឿយើងតែម្ដងនៅក្នុងជំនឿរបស់យើងជាពិសេសខ្ញុំនិយាយអតីតជំនឿណាព្រោះពុទ្ធលោកបង្រៀនបាទខ្ញុំសូមអបជាស្រ័យក្រែងលោប៉ះចំណុចណាក៏ដោយបើនិយាយការពិតពុទ្ធនៅក្នុងជំនឿបានបង្រៀនថាបើយើងនៅតែស្រឡាញ់វាធ្វើឲ្យយើងនៅពាក់ប៉ុណ្ណាកម្មកិលេសយើងវានៅឲ្យយើងជាអ្នករងកណាយើងឈឺយើងស្រឡាញ់មិនឈឺហើយបើយើងស្រឡាញ់យើងឈឺមានតែយើងមានកម្មអំបត្តិសិនដែលយើងនៅពាក់ព័ន្ធរឿងស្រឡាញ់មិនថាស្រឡាញ់ប្រពន្ធកូនស្រឡាញ់ទ្រព្យស្រឡាញ់សម្បត្តិអីទេស្រឡាញ់សម្ផស្សស្រឡាញ់គេដល់ឲ្យតែយើងដាក់ថាស្រឡាញ់គឺថាយើងឈឺអញ្ចឹងបងប្អូនណាលោកអត់ហ៊ានស្រឡាញ់ទេហើយស្រឡាញ់នេះធ្វើឲ្យយើងចាប់ដើមខកចិត្តអញ្ចឹងធ្វើជំនឿរបស់យើងបាត់បង់នៅយមន័យនេះក្តីស្រឡាញ់អញ្ចឹងហើយបានជាសំណួរថារវាងស្រឡាញ់អាក្រក់មួយណាអ្នកខ្លះគាត់ដុលថាការស្រឡាញ់ល្អពួកគេធ្វើការល្អតែបន្តិចឯងនឹកឃើញមកជីវិតបាទមានរឿងមួយអានឹងខ្ញុំធ្លាប់បងឮពីគេដែរទីណាទីនបាទប៉ណ្ណេះយើងអាចរៀនបានជាក់ស្ដែងថាមានពេលមួយមានបរិសម្នាក់មានរឿងនឹងនិយាយដំណាលផ្សេងគ្នាប៉ណ្ណេះស្គាល់តែជាមេរៀនទៅចោះបាទថាមានបរិសម្នាក់ហ្នឹងគាត់អត់ណាគាត់ដើរទៅស្រាប់តែថ្ងៃមួយគាត់ឆ្លងគាត់ដាច់ចិត្តទៅសុំផ្ទះម្នាក់ដែលជានារីម្នាក់គាត់បរិសហ្នឹងគាត់ជាអ្នកសិក្សាហើយគាត់ពិបាកណាក្នុងការធ្វើដំណើរទៅរៀននៅភ្នំពេញរាល់ពេលធ្វើដំណើរម្ដងម្ដងពិបាករឿងចាយវាយហើយក៏អត់បាយរហូតដល់វិសនឹងដាច់ពោះស្លាប់អញ្ចឹងណាហើយក៏ដាច់ចិត្តទៅសុំបាយគេហ៎ថាឥឡូវខ្ញុំឃ្លានណាស់ខ្ញុំអត់មានបាយទេអញ្ចឹងសូមសុំទឹកមួយកែវផឹកបានទេហើយឃ្លានណាស់ហើយនារីម្នាក់ហ្នឹងគាត់ចេញមកដោយស្នាមញញឹមដែរបរោះហ្នឹងក៏ដាច់ចិត្តគេខ្មាស់សុំហើយឃើញនារីមកគិតថាខ្លាចខ្មាស់គេអៀនខ្មាស់ផងនារីនោះក៏លើកទឹកហើយក៏រៀបបាយឲ្យទៀតណាហើយបរោះនោះក៏ទទួលបោរភោគយ៉ាងឆ្ងាញ់ពិសាក៏មានកម្លាំងហើយក៏អរគុណនារីនោះដោយមិនអាចភ្លេចបានណាអញ្ចឹងដោយសារតែទឹកអានេះទឹកមួយកែវបាយមួយចានធ្វើឲ្យបរោះនោះនឹកចាំរហូតប៉ុន្តែរឿងដំណើរគេថា10ឆ្នាំក្រោយមកនារីនោះក៏មានទុកជាទម្ងន់ម្ដាយក៏បានឈឺបញ្ជូនទៅពេទ្យ
ប៉ុន្តែនារីនោះក៏អត់ចាំទេប៉ុន្តែមានពេលមួយនារីនៅពេលដែលឪពុកម្ដាយរបស់ខ្លួនខ្ញុំនិយាយឪពុកម្ដាយមិនដឹងមួយណាថាឪពុកម្ដាយខ្លួនកំពុងបញ្ឈមនឹងស្ថានភាពពិបាកអញ្ចឹងគ្រូក៏ប្រាប់ថាគូពេទ្យថាត្រូវវះកាត់អស់បន្តិចជាង10,000ដុល្លារទេណានារីនោះលឺថា10,000ឬក៏ចន្លោះពី5ទៅ10,000ហ្នឹង5,000-10,000នាងក៏រន្ធត់ចិត្តពីព្រោះมันមានលទ្ធភាពនឹងអាចមើលព្យាបាលឪពុកម្ដាយទេបាទលើកដៃអង្វដល់គ្រូពេទ្យថាតើគួរធ្វើម៉េចគប់ជួនហ្នឹងក៏គ្រូពេទ្យម្នាក់ហ្នឹងក៏ដើរទៅឃើញហើយគ្រូពេទ្យដែលដើរទៅហ្នឹងជាគ្រូពេទ្យដែលធ្លាប់ទទួលបាននៅបាយនឹងទឹកដែលនារីនោះធ្លាប់ឲ្យតែនារីនោះអត់ចាំបរិសហ្នឹងទេតែបរិសនោះក៏ចាំក៏លោកគ្រូពេទ្យហ្នឹងក៏ចាប់ផ្ដើមថាឥឡូវអស់ម៉ានក៏ព្យាបាលចេញឲ្យទាំងអស់ប៉ុន្តែរីនោះក៏ភ័យមែនតែនថាបើព្យាបាលនឹងមានលុយណាឲ្យទេទីបញ្ចប់អ្វីទាំងអស់ក៏ព្យាបាលល្អរួចរាល់ហើយក៏ត្រូវការបង់ថ្លៃហើយបរោះដែលជាគូពេទ្យហ្នឹងក៏ចាប់ដើមចេញថ្លៃជំនួសហើយមុននឹងនារីនឹងទៅផ្ទះបរោះនោះក៏បានបង្ហើបបង្ហាញអំពីអត្តសញ្ញាណខ្លួនថាខ្លួនគឺជាបរោះម្នាក់ដែលធ្លាប់ត្រូវបាននារីបានផ្ដល់ទឹកមួយកែវបាយមួយចានជូនចឹងតម្លៃដែលគាត់ឲ្យនេះមិនស្មើនឹងទឹកមួយកែវតម្លៃដែលគាត់ចេញព្យាថ្លៃជាបាលនេះណាមិនស្មើនឹងមិនស្មើតម្លៃដែលធ្លាប់បានទទួលទឹកមួយកែវនោះទេដូច្នេះហើយបានជានេះហើយជាមេរៀនជីវិតសួរថាតើការល្អគុណនឹងទោសមនុស្សចូលចិត្តតែឲ្យយកទោសយកមកដាក់នឹងខ្លួនធ្វើឲ្យគុណទង្វើនៃការល្អរបស់អ្នកដតីធ្វើនេះបាត់បង់អស់អញ្ចឹងយើងរស់នៅកាលណាយើងអកតញ្ញូយើងមិនឃើញការល្អពីអ្នកដតីទាំងវើយើងក្បត់ឬក៏យើងមើលងាយយើងជន់ឈ្លីការល្អរបស់អ្នកដតីយើងមិនមែនជាមនុស្សចម្រុងចម្រើនហើយក៏មិនមែនជាមនុស្សដែលត្រូវបានគេមើលថែរស់នៅបានពោទេណាអញ្ចឹងបរោះក៏យល់ថាគុណធំធេងណាអញ្ចឹងគុណវាទូចមនុស្សចង់ចូលចិត្តទៅចាំដោយសារតែការល្អវាជាអនុស្សាវរីយ៍ដែលមិនអាចបំភ្លេចបានក្នុងឆាកជីវិតរបស់មនុស្សប៉ុន្តែបើទោសវិញវាជាទង្វើដែលអាចទាញនិស័យរបស់មនុស្សឲ្យកាន់តែខូចខើដោយព្រោះកាលណាមនុស្សមើលការអាក្រក់វាច្រើនជាងក្តីស្រឡាញ់ទង្វើនៃមនុស្សវាកាន់តែខូចខើជាជាងការរស់នៅណាបញ្ចេញនៅទង្វើដែលអសីលធម៌ឬក៏ទង្វើអកតញ្ញូអញ្ចឹងហើយបើដើម្បីឲ្យយើងមានទង្វើកតញ្ញូនិងសីលធម៌មនុស្សត្រូវរំលឹកនៅអនុស្សាវរីយ៍និងគុណឬទង្វើល្អដែលអ្នកដទៃបានធ្វើមកលើយើងបាទអរគុណមានឧទាហរណ៍ច្រើនទៀតបងខ្ញុំនឹងជំរាបជូនបាទសូមអរគុណបាទអរគុណណាស់បាទលោកអ្នកប្រិមិត្តលោកនៅតែអាចទូរស័ព្ទចូលរួមបើសិនជាមានជាសំណួរឬក៏មានជាចម្ងល់នោះបាទឥឡូវយើងទទួលប្រិមិត្តយើងមួយរូបទៀតគ្រួសារ FM សូមជម្រាបសួរបាទបាទសូមជម្រាបសួរដូចជាសំឡេងលោកវុតបាទបាទសូមជម្រាបសួរបាទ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 ស្ដាប់បានហើយបាទជាផ្ដាសាយពីមុននឹងនិយាយបាទនិយាយផ្ដាសទាំងផ្ដាសាយបាទអរគុណព្រះអង្គបាទយើងមិនហើយដែរញ៉ាដែរយើងទៅទៅក្នុងហ្នឹងក៏ទៅវិញទៅបាត់ហើយយើងតែអត់ដឹងទេគឺមិនចាស់មកនេះស្ដាប់តាមតែកដាលទីគឺបាទបាទបាទស្រឡាញ់មិនអាចព្រោះបានបាទបាទយើងថាតែប៉ុននៅដីជំនឿយើងឃើញថាគ្រូបានមកស្រាយល្អល្អមែនទេគឺតែប៉ុននៅលើដីជំនឿយើងថាចង់ទៅគឺស្ល័យដែរទៅតែប៉ុននៅលើដីជំនឿយើងអញ្ចឹងចង់ធ្វើល្អហើយដល់ថាជំនឿគាត់ខ្លួនខ្លួនចង់បានល្អគាត់ល្អតែទីមួយថាធ្វើបុណ្យ100ចំទៅគឺធ្វើទៅឬបាត់តោះចង់ឲ្យទីដកដល់ថាវា100ចំទៅនោះឲ្យទៅឲ្យមួយចូលទៅលើបាត់តោះថាឲ្យមួយទី2ចាបាទអ្នកចង់បានល្អស្ដាប់ជំនឿទី2ចង់ធ្វើតាមម្នាក់នេះចង់បានល្អតែមនុស្សម្នាក់ម្នាក់មិនចូលមិនឃើញថាចង់បានល្អគឺថាកើតតែអត្រកនេះមកផ្លែដូចថាវាមកវិញអីគឺថាយើងថាចង់បានល្អម្នាក់ម្នាក់ណាគឺម្នាក់ម្នាក់ចង់បានល្អបាទបាទគឺថាធ្វើអីចង់បានល្អគឺល្អស្រឡាញ់ល្អ
តាមញ៉ាកាក្រៅមកផ្លែតមកផ្លែតមកវាទៅកត់តាកង់ផ្លែតទៅចឹងវាអាការល្អបាត់អស់លេងយូរបានមកពីអីដែរគឺអូខេបាទអរគុណបាទធ្វើបុណ100សំពៅការតិចចូលទៅរលីទាំងអស់ទី1ក្នុងនៃសាសនាដូចខ្ញុំបកស្រាយខាងដើមអញ្ចឹងដោយសារយើងនៅក្នុងប្រពៃណីជំនឿមួយបង្រៀនអំពីជីវិតយើងខំប្រឹងសាងល្អប៉ុន្តែអាហបីដូចជាធ្វើយើងខកចិត្តជាមួយការល្អរបស់យើងហើយយើងខកចិត្តដោយសារលទ្ធផលជីវិតដែលយើងទទួលវាធ្វើឲ្យផ្ទុយអំពីទង្វើដែលយើងបានប្រព្រឹត្តហ្នឹងឧបមាយើងធ្វើច្រើនតែប្រាប់កើតដែលយើងបន្តិចយើងអស់ជំនឿចិត្តនៅអ្វីដែលយើងបានធ្វើអញ្ចឹងហើយបាទខ្ញុំនិយាយអញ្ចឹងឪពុកម្ដាយខំស្រឡាញ់កូនស្រឡាញ់ស្រឡាញ់បាទប៉ុន្តែនៅក្នុងជំនឿថ្មីស្រឡាញ់គឺជាកម្មកាលណាយើងប្រឹងស្រឡាញ់វាធ្វើឲ្យយើងមិនអាចបាទកាលណាយើងរស់នៅក្នុងក្តីស្រឡាញ់ជ្រុលវាធ្វើឲ្យយើងរងកម្មព្រោះកាលណាយើងកាន់តែស្រឡាញ់យើងកាន់តែកម្មអញ្ចឹងបានជាលទ្ធផលជំនឿសាសនាបាទថាកាលណាយើងប្រឹងប្រព្រឹត្តទង្វើល្អវាធ្វើឲ្យយើងកាន់តែឈឺចាប់អានេះជំនឿបង្រៀនមកអញ្ចឹងអញ្ចឹងបានគេចង់លើកថាអ្នកសុភាសិតថាធ្វើបុណ្យ100សំពៅអាតិចចូលទៅអ្វីទាំងអស់បាត់បង់មនុស្សចង់បញ្ជាក់ថាជំនឿឬក៏សាសនាបានប្រាប់ថានៅលើលោកនេះគ្មានសង្ឃឹមសម្រាប់ជីវិតមនុស្សនឹងធ្វើល្អទេអញ្ចឹងធ្វើឲ្យយើងជាអ្នករស់នៅយើងហាក់បីដូចថាតើយើងគួររស់នៅដើម្បីអីបើទាំងធ្វើដូចខ្ញុំធ្វើទៅវិទូទាត់ខ្ញុំខំធ្វឹងធ្វើល្អមកជីវិតស្រាប់គេមកចាប់កំហុសខ្ញុំមួយខ្ញុំធ្វើ1000ឲ្យខ្ញុំកំហុសតន្តិចគេចាប់កំហុសខ្ញុំអញ្ចឹងសួរថាតើនៅយើងខ្លាចជាមនុស្សបែបយើងខ្លាចជាមនុស្សរស់រងទុកពីព្រោះជាលទ្ធផលកម្មជំនឿកម្មផលបានទម្លាក់ទោសមកលើយើងថាអ្នកឯងធ្វើ100ហើយតែបើបាបបន្តិចអ្នកឯងនឹងដួលអានេះជាជំនឿប្រាប់យើងមករៀនអញ្ចឹងណាអញ្ចឹងទី1បើនិយាយអំពីជំនឿយើងអស់សង្ឃឹមនិយាយអំពីសង្គមយើងខ្លាចជាបុគ្គលជាអ្នកទោសនៃផ្នែកសង្កត់ផ្នែកកំណត់នៃសង្គមយើងអត់មានសង្ឃឹមដើម្បីនឹងធ្វើការល្អពីព្រោះសង្គមជេរស្ដីថាយើងជាបុគ្គលដែលបានធ្វើខុសហើយអញ្ចឹងធ្វើឲ្យបុគ្គលដែលធ្លាប់ធ្វើល្អឧបមាអញ្ចឹងដូចថាថ្ងៃមួយមានរឿងកើតឡើងរួចទៅហើយបានថាបុរសម្នាក់លោកគ្រូម្នាក់ត្រូវគេចុះកសែតខ្ញុំមិនដឹងម៉េចទេមិនគេថាត្រូវបានគេតម្លាក់កំហុសឬម៉េចទេមិនគេបកស្រាយក្រសួងអប់រំមហាមកបកស្រាយដែរថាតើហេតុអីបានជាវាយបាទប្រសាទក្មេងៗណាប្រសាទខោកអាវអញ្ចឹងទៅប៉ុន្តែគាត់បាននិយាយទាំងទឹកភ្នែកគាត់ថាគាត់ជាគ្រូដែលខកបង្រៀនលះបង់បាទ VOA បានសភាគាត់ទៀតថាគាត់មិនដែលទៅធ្វើគ្រូសាហាវគោខៅទេប៉ុន្តែកាតព្វកិច្ចជាគ្រូគាត់ត្រូវទៅបាក់វិន័យហើយក្មេងមួយចំនួនទៀតក៏បានការពីគាត់ដែរថាគាត់ជាគ្រូល្អតែងតែដាស់វិន័យដល់សិស្សប៉ុន្តែគាត់កំពុងតែដាក់វិន័យស្រាប់ក្មេងវាហីមានជ្រុះខោហើយមានមួយចំនួនក៏ទៅលាក់កំហុសថាគាត់ជាគ្រូដែលវាយក្មេងប្រសាទខោអញ្ចឹងធ្វើឲ្យគាត់រងកំហុសការល្អដែលគាត់ធ្វើសឹងតែពាក់កដាជីវិតតែមួយតិចចូលទៅគាត់ចាប់ដើមអស់សង្ឃឹមអញ្ចឹងយើងសួរឲ្យឃើញថាធ្វើអីអ្វីជាក្តីសង្ឃឹមរបស់គាត់អញ្ចឹងនៅក្នុងសង្គមមនុស្សអត់ដែលមើលឃើញការល្អរបស់បុគ្គលប៉ុន្តែបើការអាក្រក់ចូលទៅទាញឲ្យមនុស្សដែលគាត់បានសាងល្អទាញគាត់ទៅលាក់ទឹកមកអញ្ចឹងបាននៅក្នុងនៃសាសនាមនុស្សអស់សង្ឃឹមនៃសង្គមយើងជាអ្នកទោសនៃអ្នកប្រព្រឹត្តអាក្រក់អត់ដែលឃើញការល្អទេហើយបើនិយាយអំពីក្នុងនៃណាក្នុងនៃជាចិត្តវិជ្ជាឬក៏គេហៅថាការផ្លាស់ប្ដូរគំនិតវិញយើងអត់ដែលតាំងចិត្តអត់ដែលមានគំនិតថានឹងផ្លាស់ប្ដូរពីព្រោះជំនឿយើងថាអានឹងជាកម្មយើងមិនអាចយកឈ្នះទាំងមើលល្អមានតែបើយើងដួលយើងមិនអាចក្រោកបានទេនេះហើយជាមនុស្សនេះហើយជាវាសនាផលរបស់បុគ្គលដែលមិនអាចតស៊ូបានជាងកម្មគឺជាទង្វើដែលទូទាត់ឲ្យយើងคลายទៅជាបុគ្គលទទួលនៅអកុសលដែលយើងមិនអាចមានសង្ឃឹមដើម្បីរស់គេមានលោកគ្រូម្នាក់បាទគាត់ខំធ្វើមួយឆាកជីវិតគាត់ធ្វើមែនតើប៉ុន្តែដល់ពេលដែលគាត់ធ្វើខុសគេតម្លាក់កំហុសអាហ្នឹងខ្ញុំឃើញគ្រូមួយទៀតប៉ុន្តែសួរយើងរស់នៅដើម្បីយើងចាប់កំហុសឬក៏យើងសួរយើងរស់នៅដើម្បីយើងមើលការល្អរបស់បុគ្គលយើងត្រឡប់មកវិញយើងសួរស្អីជាជំនឿតើការអាក្រក់ពិតជាធ្វើឲ្យមនុស្សធ្លាក់ឬក៏ការល្អមួយចំនួនធ្វើឲ្យមនុស្សកាន់តែមានសង្ឃឹមនេះហើយជានិយមន័យខ្ញុំថាក្តីស្រឡាញ់ដែលមិនអាចបដូរបាន
គឺជាទង្វើអាក្រក់ដែលមិនអាចទាញទម្លាក់ក្តីស្រឡាញ់ដែលយើងធ្លាប់វិនិយោគពីមុនយើងខុសថ្ងៃនេះយើងក្រោកឈរថ្ងៃស្អែកយើងមិនមនុស្សណាដែលយើងមិនចេះខុសចំពោះប្រពន្ធខ្លួនអ្នកណាមិនធ្លាប់លួចយើងឲ្យនិយមមិនឲ្យបាបថាម៉េចខុសអីមានអីខ្លះយើងមិនធ្លាប់ទៅលេងស្រីមែនឬមិនផិតប្រពន្ធមែនប៉ុន្តែយើងក៏ធ្លាប់លួចលុយប្រពន្ធឬក៏យើងធ្លាប់កុហកប្រពន្ធឬយើងធ្លាប់មានស្រីយើងក៏រត់ធ្លាប់ផិតក្បត់មាននិយមមិនឲ្យច្រើនណាយើងគិតថាយើងមិនផឹកស្រាប៉ុន្តែយើងក៏អាចជាមនុស្សបកគោលដែលទៅព្រឹត្តទៅវើគួអសិលធម៌ក្រៅពីនិយមមិនឲ្យដែលយើងឲ្យអាការអាក្រក់នឹងទៅទៀតអញ្ចឹងយើងសួរខ្លួនឯងថាស្អីជាទៅវើអាក្រក់ដែលកំពុងប្រះចាក់នៅគុណតម្លៃជីវិតដែលមិនអាចឲ្យខ្ញុំបញ្ចេញក្តីស្រឡាញ់តទៅទៀតបានបើនៅតែអញ្ចឹងតើខ្ញុំជាមនុស្សទេតើខ្ញុំគួរទៅជ្រើសរើសអាក្រក់ឬក៏ជ្រើសរើសល្អខ្ញុំឈប់ការល្អឬក៏ខ្ញុំបន្តយកការអាក្រក់ដោយព្រោះតែអ្នកដទៃជេរស្ដីខ្ញុំអញ្ចឹងជីវិតដែលយើងរស់ដែលមិនឲ្យក្តីស្រឡាញ់ចាក់ឆ្ងាយចេញពីជីវិតរបស់យើងគឺជាការតស៊ូដើម្បីឲ្យក្តីស្រឡាញ់កាន់តែរឹងមាំនៅពេលដែលយើងដឹងថាយើងបានដើរខុសកំហុសគឺជាមេរៀនឆាកជីវិតជាបទពិសោធន៍ដ៏ល្អនេះនេះគ្រូនេះដំណើរជីវិតរបស់មនុស្សម្នាក់ម្នាក់នេះហើយជាជីវិតជាងខ្ញុំលើកទឹកចិត្តមិនការអាក្រក់ការល្អ100សំភៅមកក្នុងនៃសាសនាវាធ្វើយើងមានផ្នត់គំនិតសាញ់តែក្នុងសង្គមយើងខ្លាចជាទាសករនៃទង្វើការអាក្រក់តែផ្នត់គំនិតនៃការគិតនៅក្នុងវិបត្តិផ្លូវចិត្តយើងគិតថាអ្វីដែលយើងមិនអាចទៅរួចគឺយើងមិនអាចបដូរនិស័យបានប៉ុន្តែអ្វីដែលយើងអាចទៅរួចគឺជាក្តីស្រឡាញ់ពិតប្រាកដដែលយើងត្រូវតស៊ូពីព្រោះមនុស្សគឺជារូបភាពរបស់ព្រះដែលព្រះដាក់ឲ្យទៅធ្វើនឹងក្តីស្រឡាញ់ដែលយើងត្រូវមើលឃើញតម្លៃខ្លួនថាយើងអាចឈ្នះការក្រក់ដោយក្តីស្រឡាញ់យើងបន្តឈ្នះទោះបីខ្ញុំដួលថ្ងៃនេះខ្ញុំទៅក្រោកឈរហើយដើរទៅថ្ងៃស្អែកទៅមុខទៀតសូមអរគុណបាទអរគុណបាទចំពោះលោកវុទ្ធហើយក៏អរគុណចំពោះវាគ្មិនកិត្តិយសរបស់យើងដែលលោកបានបកស្រាយបំភ្លឺជូននៅក្នុងសំណួរបាទឥឡូវយើងបន្តការពិភាក្សាបន្តទៀតហើយបើលោកអ្នកមានសំណួរនោះយើងអាចទទួលប្រិមិត្តយើងមួយរូបទៀតដែរបាទឥឡូវសូមលោកជួយបំភ្លឺជូនលោកអ្នកនិងប្រិមិត្តថាហេតុអីបានជាយើងចង់ឲ្យសេចក្តីស្រឡាញ់ដែលមិនបំភ្លេចបាននេះទៅដល់មនុស្សពីមួយជំនាន់ទៅមួយជំនាន់រហូតដល់ជំនាន់ក្រោយហើយយើងចង់ផ្លាស់ប្ដូរនៅទស្សនៈឬក៏គំនិតគិតដោយលោកជំរាបជូនអំពីផលកម្មឬក៏បាបដែលយើងមិនអាចយកឈ្នះនេះយើងតោតទន់មិនអាចក្រោកឈរឡើងវិញអញ្ចឹងតើយើងត្រូវតាំងចិត្តពីសេចក្តីក្តីស្រឡាញ់និងថែរក្សាថ្នាក់ថ្នមធ្វើយ៉ាងណាដើម្បីកុំមិនឲ្យបំភ្លេចការនោះបាននោះឬក៏ព្រះយេស៊ូវព្រះអង្គមានបន្ទូលយ៉ាងម៉េចបាទសម្រាប់ការនេះដែរសូមជួយបាទបាទយើងដើម្បីយើងអាចនឹងទៅមុខបានយើងយល់អំពីក្តីស្រឡាញ់បានទី1យើងត្រូវនឹកចាំពីទង្វើល្អរបស់ខ្លួនដែលយើងបានធ្វើចំពោះអ្នកដទៃឬក៏អ្នកដទៃបានធ្វើការល្អចំពោះយើងណាអានឹងទីមួយអញ្ចឹងបានជាព្រះអង្គមានបន្ទូលថាម៉េចថាគុណដែលអញឲ្យរកឯងមិនមែនដោយការល្អដែលឯងធ្វើទេអញរើសឯងដោយប្រគុណអញ្ចឹងយើងត្រូវរំលឹកខ្លួនយើងជានណាយើងធំពេញវិញថ្ងៃនេះមិនមែនយើងធំដោយខ្លួនឯងទេយើងកុំឯករាជ្យពីជីវិតយើងរស់នៅក្នុងសង្គមនៃការពឹងពាក់មិនយ៉ាងហ្នឹងពឹងពាក់មិនមែនជាទាំងធ្វើនៃការចោះញោមការបន្ថោកគុណតម្លៃការបន្ថោកខ្លួនប៉ុន្តែវាជាការបង្ហាញពីការគោរពយើងចោះចូលសាមគ្គីភាពនឹងគ្នាទៅគ្នាទៅវិញទៅមករំលឹកថាជីវិតត្រូវដឹងថាមានអ្នកដែលប្រព្រឹត្តល្អជាមួយយើងរំលឹកឲ្យឃើញអ្នកណាដែលជាអ្នកធ្វើល្អនឹងហើយដែលធ្វើឲ្យយើងចាប់ផ្ដើមមានកម្លាំងទី2យើងត្រូវតែមើលអនុស្សាវរីយ៍នៃជីវិតរបស់យើងមកក្នុងនៃជីវិតថាក្នុងនេះយើងបានធ្វើជាពិសេសឆ្នាំចាស់កន្លងទៅនេះយើងសួរខ្លួនឯងខ្ញុំអាចធ្វើអីបានចំពោះខ្លួនឯងនិងអ្នកដទៃបើនិយាយអំពីតម្លៃជីវិតដែលយើងវិនិយោគខ្លួនឯងដើម្បីឲ្យខ្លួនឯងប្រសើរឡើងព្រោះជីវិតមនុស្សមិននៅដដែលទេយើងក៏មិនមែនមនុស្សយន្តដែរយើងជាបុគ្គលដែលមានវិចារណញ្ញាណដែលត្រូវមើលឃើញថាអ្វីជាក្តីសង្ឃឹមសម្រាប់នៅថ្ងៃខាងមុខចឹងអ្វីជាអតីតកាលយើងត្រូវផ្លាស់ប្ដូរឲ្យខ្លាយទៅជាអនាគតនៅសម្រាប់ថ្ងៃស្អែកឃើញទេអញ្ចឹងយើងត្រូវមើលថាតើឆ្នាំចាស់យើងបានដំណើរជីវិតអីខ្លះដែលធ្វើឲ្យយើងអាចរំភើបជាមួយនឹងការល្អជាមួយនឹងក្តីស្រឡាញ់ដែលយើងបានធ្វើមាននារីម្នាក់គាត់បានទទួលក្តីស្រឡាញ់ដោយគ្រាន់តែចាប់ផ្ដើម
ប្តីចាប់ដើមនិយាយពាក្យថាបងស្រឡាញ់អូនពីព្រោះថ្ងៃមួយនារីនោះបានអ៊ីមែលទូរស័ព្ទឬខលមកប្រាប់ថាលោកគ្រូអើយខ្ញុំតឹងវិរៀបការមិនដែលឬប្រពន្ធខ្ញុំនិយាយថាបងស្រឡាញ់អូនមួយម៉ាត់បើគ្រូជួបគាត់គ្រូឯងនិយាយប្រាប់គាត់ផងហើយខ្ញុំក៏ជួបគាត់ខ្ញុំថាអូខេអ្វីដែលយើងខាត់បងយើងគួរតែដឹងថាអ្វីដែលយើងអត់បានធ្វើយើងគួររំលឹកនេះជារឿងដែលប្រពន្ធរំលឹកសញ្ញាភ្លើងពណ៌បានរំលឹកយើងថាយើងធ្វើអីគួរតែផ្លាស់ប្ដូរហើយយើងមិននៅទៅដែរគាត់ត្រឡប់ទៅវិញក៏រៀនធ្វើគាត់ពេលឱកាស Happy Birthday ប្រពន្ធគាត់ចាប់បានថាបងស្រឡាញ់អូនហើយគាត់ក៏បាននិយាយថាលោកគ្រូខ្ញុំជាថ្ងៃសប្បាយបំផុតដែលប្រពន្ធប្តីរបស់ខ្ញុំនិយាយថាបងស្រឡាញ់អូនគេណាដូចគ្នានឹងឆាកជីវិតរបស់លោកអ្នកលោកអ្នកអាចនឹងចាប់បានធ្វើការល្អអ្វីដែលលោកអ្នកអាចធ្វើបានគួរបង្កើតនូវអនុស្សាវរីយ៍រឿងល្អឲ្យបានច្រើនអនុស្សាវរីយ៍គ្រួសារនេះតើលោកអ្នកសួរខ្លួនឯងថាមួយឆ្នាំនេះលោកអ្នកបានធ្វើនៅរឿងអនុស្សាវរីយ៍អ្វីខ្លះដែលមិនអាចភ្លេចបានអនុស្សាវរីយ៍អាចកើតឡើងពីអនុស្សាវរីយ៍នៃការចំណាយពេលវេលាជាមួយគ្នាអនុស្សាវរីយ៍អាចកើតឡើងអំពីការគិតគូរអនាគតជាមួយគ្នារឿងប្រពន្ធរឿងកូនចៅអ្នកខ្លះមិនហ៊ាននឹងលែងគ្នាដោយសារនឹកឲ្យតែនឹកឃើញកូនព្រោះមុននឹងបានកូនមកទឹកភ្នែកទឹកសបោឈឺចុកចាប់តម្រាំតែមានអនុស្សាវរីយ៍បានកូនណាចឹងទោះបើឆ្លោះគ្នាយ៉ាងណាមើលមុខកូនយើងនៅដើរទៅមុខតទៅទៀតនេះហើយគឺជាការបដិញ្ញាយើងអត់ឲ្យការក្រក់មកវាយបំផ្លាញអនុស្សាវរីយ៍នឹងសក្តីស្រឡាញ់ដែលយើងមានពីមុនមកទេទី2នេះរំលឹកនៅអនុស្សាហើយតាំងចិត្តខ្លាយជាបុគ្គលដែលអាចនឹងពុះពីអនាគតទី3ដើម្បីយើងរក្សានឹងក្តីស្រឡាញ់ព្រះសូមនឹកចាំពីក្តីស្រឡាញ់ព្រះនៅលើឈើឆ្កាងពុទ្ធប្រកฤษយើងមកមិនមែនដើម្បីបង្ហាញភាពអស្ចារ្យទេបងបន្ទាបខ្លួនដើម្បីបើយើងមើលមួយផ្លែតគឺព្រះអង្គប្រៀបដូចជាគេត្រូវគេមើងងាយហើយថោកប៉ុន្តែគោលបំណងរបស់ព្រះអង្គតែមួយគឺដើម្បីឲ្យមនុស្សបានរស់អរអ្នកណាជឿដល់ព្រះអង្គនឹងរួចពីបាបដោយសារពីនាមព្រះអរអ្នកណាជឿដល់ព្រះអង្គអ្នកនោះនឹងបានសេចក្តីសង្គ្រោះដូចគ្នាដែរជីវិតរបស់យើងយើងត្រូវយល់ថាទោះបីសង្គមចេះស្ដីថាយើងមិនចេះផឹកយើងមិនចេះស៊ីយើងមិនចេះដើរលេងវាមិនធ្វើទេប៉ុន្តែគោលបំណងសំខាន់អ្វីដែលយើងសុខចិត្តឲ្យគេជេរស្ដីប៉ុន្តែការលះបង់ជីវិតនៅក្នុងការល្អវាជាទង្វើដែលអាចជួយសង្គ្រោះខ្លួនឯងនិងជួយសង្គ្រោះដល់អ្នកដទៃយើងសុខចិត្តឲ្យគេជេរស្ដីថាយើងជាបុគ្គលណាជាមនុស្សចោលមជាតិដែលមិនអាចប្រព្រឹត្តការអាក្រក់បានយើងសុខចិត្តត្រូវគេជេរស្ដីទៅចោះថាយើងមិនមែនជាបរោះអត់ទាន់សម័យព្រោះឥឡូវបរោះមួយយ៉ាងហើយក៏មានប្រពន្ធ3 4ដែរបើណៃយើងសួរថាយើងរស់ដើម្បីអីដើម្បីសាងអនាគតដើម្បីឲ្យអ្នកដែលនៅក្បែរយើងមានក្តីសង្ឃឹមអ្នកណាប្រពន្ធកូនគ្រួសារញាតិសន្តានបងប្អូនគេមានកម្លាំងគេបានកិត្តិយសគេឈ្មោះដោយសារយើងពីព្រោះយើងមិនដែលធ្វើឲ្យគ្រួសារបងប្អូនយើងឈឺចុកចាប់ទុកលំបាកវេទនារីងរៃព្រោះតែទាំងធ្វើការអាក្រក់យើងទេចឹងទី3យើងត្រូវតែគិតណាគិតជីវិតរបស់យើងថាយើងជាបុគ្គលយ៉ាងណាបន្ទាបនឹកចាំក្តីស្រឡាញ់របស់ព្រះចុងក្រោយនឹកចាំអំពីក្តីស្រឡាញ់នៅក្នុងរដូវណូអែលនេះយើងណូអែលមិនមែនជាពិធីដែលយើងត្រូវគិតរឿងពិធីអសបាយសាទរទេតែគិតពីក្តីស្រឡាញ់របស់ព្រះដែលព្រះឲ្យដល់មនុស្សព្រះអង្គថាប្រងឲ្យរីកបុត្រាព្រះអង្គតែមួយដល់អស់អ្នកណាដែរជឿអញ្ចឹងហើយកម្មពិធីណូអែលកាលណាជាក្តីរំលឹកឡើងវិញថាតើយើងគួរតែរក្សាក្តីស្រឡាញ់ព្រះដើម្បីក្តីស្រឡាញ់ត្រួតត្រាក្នុងចិត្តហើយដើម្បីក្តីស្រឡាញ់ព្រះបានបរិបូរសម្រាប់ជីវិតយើងយ៉ាងម៉េចនេះហើយជារឿងសំខាន់ខ្ញុំចង់លើកទឹកចិត្តអស់លោកអ្នកដែលមិនទាន់ស្គាល់ព្រះគ្រីស្ទនៅឡើយសូមរំលឹកថាមានតែតួអង្គព្រះគ្រីស្ទទេដែលបំពេញឲ្យលោកអ្នកមានក្តីស្រឡាញ់ហើយក្តីស្រឡាញ់គ្រប់គ្រាន់នៅណានៅគ្រប់ពេលប៉ុន្តែពេលដែលលោកអ្នកអំពាវនាវរកព្រះនោះឯងវាចាំកម្មវិធីដើម្បីឲ្យយើងស្គាល់ព្រះអង្គប៉ុន្តែក្រៅពីថ្ងៃនោះលោកអ្នកអាចស្វែងរកព្រះគ្រប់ពេលគ្រប់វាតាមរយៈដំណឹងល្អការផ្សព្វផ្សាយយើងទៅក្រុមជំនុំសួរគេដែលគេថាថាព្រះជានរណាយើងអាចសិក្សាសួរលោកអ្នកនឹងកាន់តែស្គាល់ព្រះច្បាស់ហើយលោកអ្នកនឹងចាំរាប់មើលឃើញថាព្រះអាចបំពេញលោកអ្នកខ្លាចជាតួអង្គដែលមានក្តីស្រឡាញ់ហើយក្តីស្រឡាញ់ចំពោះគ្រួសារបងប្អូនគឺជាក្តីស្រឡាញ់ដែលមិនអាចបដូរបានសូមអរគុណបាទអរគុណណាស់បាទលោកអ្នកប្រិយមិត្តជាទីគោរពជាទីស្រឡាញ់បាទកម្មវិធីស្ដារដួងចិត្តក៏មកដល់ទីបញ្ចប់ដែរបាទខ្ញុំបាទមកយឺនព្រមទាំងបាទយើងទាំងអស់គ្នាក៏សូមឃ្លាតពីលោកអ្នកតែត្រឹមនេះសិនសូមព្រះប្រទានពរ